Okay សូមស្វាគមន៍មកដល់ channel How to Photoshop Training បាទកុំភ្លេច subscribe ជួយលើកទឹកចិត្តផងបាទឥឡូវនេះខ្ញុំធ្វើការបង្ហាញពីការច្នៃ packaging ពីការបញ្ចប់ឬការ decor នៅលើប្រអប់កែវកាហ្វេមួយបាទជាដំបូងគឺខ្ញុំលេងប្រាប់ពីខ្លួនលេងពណ៌កម្របន្តិចជារួចយើងអាចខ្វៀលយើងប្រើអានេះក៏បានតែយើងយកដៃឆក់មកយើងអាច click ទៅមកយើងឆក់ទៅតែឆក់នឹងក៏វាមិនងាយស្រួលមកដែរចាំវិធីស្រួលលឿនហើយស្អាតមានណានេះទេព្រោះការកាត់ដោយដៃបាទយើងដឹងស្រាប់របស់អ្វីដែលស្រួលវាបានលទ្ធផលល្អមកទេមាននេះយើងអាចសេរីបានតាមតម្រូវចិត្តរបស់យើងបាទខ្ញុំខ្វៀលហើយទៅពូដាក់ខ្ញុំខ្វៀលដូច្នេះដូចពូខ្ញុំលេងពណ៌វាតែនៅលើកម្របទេបាទចឹងខ្ញុំខ្វៀលលើកម្របទេយើងខ្វៀលឲ្យដៃនៅតែមានការខុសនោះយើងយក auto select ទៀតអូខេ control enter តាមមកខ្ញុំ control J copy វាមួយអូខេតាមមកខ្ញុំកាត់ layer ថ្មីខ្ញុំចាក់ពណ៌ពីហៅថាខ្ញុំយកពណ៌រាងកាហ្វេពណ៌នេះទៅអូខេតោះខ្ញុំចាក់ពណ៌ខំមកខ្ញុំដូរ line normal នេះខ្ញុំស្រេចជាពណ៌នេះអូខេតោះមកខ្ញុំ click ស្ដាំយកពាក្យ clipping mask ចឹងវានៅតែក្នុងអ្វីដែលយើងខ្វៀលទេបាទតោះមកយើងធ្វើការ design នៅលើនេះខ្ញុំមានរូបជាស្រេចយើងអាចយករូបនេះមកតែម្ដងក៏បានយើង4ជ្រុងវិញចូលសញ្ញាព្រួយនេះដើម្បីទាញវាចេញមកចូលមកនេះដូច្នេះបងប្អូនអាចលេង background នេះទៀតចាំយើងខ្វៀលទៀតទៅអូខេចុចមួយខ្វៀលនេះរួចហើយពងនេះហើយទៅអូខេ control enter control J copy នេះវាមាននៅដោយបន្តិចយើងអាចលុបចេញបានចុច control នៅលើរូបនេះវិញមកបន្ទាប់មកយើងចូល brush អូខេចុច alt ឆក់កន្លែងនេះមកពណ៌ alt ឆក់នេះមក alt ឆក់នេះមកវាអស់បាទនេះខ្ញុំបានអូខេឥឡូវជាបន្ទាប់ខ្ញុំអូនៅនេះមួយទៀតនៅ logo អក្សរមួយទៀតលុបបតនអស់ control ចូល brush ចុច alt ឆក់ចឹងយកអាសាចវិញបើមិនចឹងយើងយកឆក់នេះក៏បានធ្វើការឆក់ខាងលើនេះពណ៌វាមកជួរចេះយើងដាក់ជួរស្មើគ្នាទៅចឹងlạiអានេះអូខេធ្វើដូច្នេះហើយបន្ទាប់មកខ្ញុំកាត់ layer ថ្មីមួយទៀត
ខ្ញុំចាក់ពណ៌ដដែលតមកខ្ញុំคลิกស្ដាំយកពាក្យ clipping mask អញ្ចឹងវាចូលក្នុង10នេះដោយសារយើងមិនទាន់ដូរអញ្ចឹងយើងចូល color burn video គឺយើងយកអាហ្នឹងយកអាផ្សេងក៏បានយើងចុច cursor ខាងក្រោមមកយើងវិលបានដូចគ្នាអស់ថ្មចាំផ្លែតខ្ញុំបញ្ចូលថ្មផ្លែតមកវិញអូខេជួបគ្នាសារថ្មីបន្តទៀតយកពាក្យ multi បន្ថយបន្តិចទៅអូខេចំពោះពណ៌នេះយើងអាចដូរពណ៌បានណាយើងយក control U បែបនេះយើងយកពណ៌លើមកយើងអាចដូរបានស្រីអូខេទីហៅពណ៌នេះតែខ្ញុំចង់បានកម្ៅបន្តិចយើងទាខាងក្រោមមកដូច្នេះអញ្ចឹងខាងលើនេះក៏អាចដូរពណ៌បានដែរ control U ឲ្យយើងកម្ៅតិចបាទតមកនេះចឹង control T យើងមករួមបន្តិចមកយើងដាក់វាលើនេះរួមបន្តិចទៀតមកបាទតមកខ្ញុំយកពាក្យនេះឬក៏យើងคลิกស្ដាំយកពាក្យ web អូខេយកពាក្យ web តមកយើងទាញវានេះដាក់គោលនេះអូខេសូមអភ័យទោសសូមបន្តទៀតទាញកែងនេះហើយទាញចូលអូខេហើយបិទចូលមុំកែងនេះទៅហើយចូលមុំកែងនេះទៅទាញចូលយើងស្រែទៅមកសំអូខេclick enter តើយកពាក្យ multi ឆ្នៃវាចេញមកហើយអូខេចំពោះអានេះយើងអាចលេងពលឺវាបានឬក៏យើងអាចលេងកាឡាអីក៏បានដែរចូលវាមកអូខេនេះវាមាន pattern វាយើងចូល multi ដូចគ្នាយើងអាចស្រេតាមហ្នឹងមកចេញបែបនេះយើងអាចបន្ថយ capacity វាអូខេបាទនេះជាការច្នៃម៉ូដនៅលើកាហ្វេដែលមានរូបភាពទទេយើងចំពោះអា Micra mode នេះយើងអាចដូរវាក៏បានដែរយើងឲ្យវាទៅជាស្អីក៏បានដែរឧទាហរណ៍ខ្ញុំបិទនេះវិញបិទភ្នែក effect វាខ្ញុំបិទភ្នែកនេះក៏ខ្ញុំឧទាហរណ៍ថាយើងអាចយកអីមកច្នៃបានដូចឧទាហរណ៍ mode នេះដែលយើងអាចច្នៃរួចហើយយើងយកមកដាក់ពីលើវាបានដូចគ្នារូបភាពនេះយើងអាចយកបានទេយើងអាចកែវាទៅជា CMYK អូខេតោះមកយើងអាចទាញវាចូលបានអូខេឡើយចេះហើយខ្ញុំចូលពាក្យថា
perspective ខ្ញុំទីចូលចេះអូខេ click ស្ដាំ multiply វាចេញមកដូចគ្នាឬខ្ញុំលុបពណ៌នេះចោលក៏បានអូខេចឹងវាចេញកាហ្វេមកហើយបើយើង design logo នេះស្អាតស្រាប់គឺយើងដាក់មកគឺវាស្អាតចឹងមកដូចអានេះខាងលើនេះអីហ្នឹងបើថាយើងអាចដូរពណ៌ស្រេថាមកត្រូវខ្លួនយើងហើយគិតថាស្អាតហើយដូចចេះពណ៌នេះក៏បានយើងសតិចក៏វាអត់ត្រូវស្អាតមែនទេខ្មៅពេកប៉ុន្តែវាអាចស្អាតវាស៊ីនឹងអក្សររបស់យើងណាគឺយើងលេខពណ៌អាចដាក់ថែមអីលើនឹងបានណាបាទលេខពណ៌ខ្ញុំកាត់ layer ថ្មីនៅលើនេះខ្ញុំដកអានេះវា clip mask extension ឲ្យវាទៅជារូបភាពធម្មតាជាមួយខ្ញុំលេង color គឺដោយការ pen ខ្ញុំដកពណ៌នេះវាពណ៌ខៀវអូខេតោះមកខ្ញុំដូរពណ៌ទីមេឃដល់នេះទៅមកពណ៌រៀងលឿងតមកពណ៌រៀងទៅពណ៌លេងទៅអូខេតមកយកពាក្យ click ស្ដាំយកពាក្យ click មកឲ្យវានៅក្នុងដបតមកយើងយកនេះពាក្យ multi ឬយើងអាច select ដូរយកពណ៌អីក៏បានដែរmulti បានសំខាន់យើងចុចអស់មើលមកតើវាយើងយកមួយណាដែលវាស៊ីពណ៌ស្អាតជាងគេអត់ទេcolor ចេះក៏បានឧមាទីហោថាយើងស្អាត color បែបនេះតែយើងឃើញវាដុតពេកអញ្ចឹងយើងអាចបន្ថយ capacity វាឲ្យចេញប៉ុណ្ណេះដែរអូខេប៉ុណ្ណេះឯងបាទសូមអរគុណការរចនាម៉ូដនៅលើប្រអប់អ្វីមួយដែលជាការទេសសាដូចជាក្រុមហ៊ុនមួយពេលខ្លះគេធ្វើតេស្តយើងដូចមកយើងដាក់ពាក្យធ្វើការងារអញ្ចឹងណាគេធ្វើតេស្តយើងគេចង់បានឲ្យយើងរចនា logo គេឬក៏គេឲ្យយើងធ្វើអ្វីឲ្យស្អាតនៅលើផលិតផលរបស់គេអញ្ចឹងណាបាទអញ្ចឹងគេឲ្យមកយើងច្នៃរចនាម៉ូដរបស់យើងឲ្យស្អាតមួយមកតមកយើងយកផលិតផលគេដែលអត់ទាន់មានរូបរចនាហ្នឹងយើងអាចយកមកច្នៃជាមួយរូបយើងដែលយើង design ឲ្យស្រេចយើងយកមកដាក់បញ្ចូលមកមើលទៅវាដូចពិតមានន័យថាគេអាចមើលឃើញជាក់ស្ដែងមុនគេយកទៅ print គេអាចឃើញជាក់ស្ដែងថាអូកាហ្វេនេះគួរតែធំឬក៏ទូចជាងនេះវាស្អាតជាមួយខ្ញុំឧទាហរណ៍ខ្ញុំ control T ខ្ញុំបរួបមកមើលពេលខ្លះមេក៏ទៅអត់ចង់បានធំពេកទេក៏ចង់បានប៉ុណ្ណេះឬនៅខាងលើឬក៏នៅខាងក្រោមអញ្ចឹងការ design ពេលខ្លះយើងគួរតែមើលឲ្យបានចេះតែយើងចេះតែធ្វើតេស្តណាធ្វើតេស្តការដាក់នេះការដាក់គៀននេះចង្ការដាក់ខាងលើអញ្ចឹងណាគឺចង្ការយើងដាក់ធំឲ្យបាំងឬផុតទៅដល់លើគម្របនេះអញ្ចឹងពេលដែលយើង print មកគឺគម្របក៏ត្រូវមានអក្សរនឹងដែរអញ្ចឹងណានេះមករៀបរយអញ្ចឹងចុះចាំមានថាគម្របហើយនឹងដបនេះគឺវាប្រស័យតាក់ទងគ្នាមើលទៅដូចជាវាក៏ស្អាតមួយយ៉ាងដែរតែយើងដាក់ខាងនេះក៏វា classic មួយយ៉ាងវាអត់មានភាពសាមញ្ញមានភាពញ៉ៃទេអូខេជួបគ្នានៅវីដេអូក្រោយកុំភ្លេច subscribe បាទអរគុណច្រើន